បងអើកុំឈឺយូរពេកណាព្រោះបងឯងគ្មានសិទ្ធិធ្វើជាអ្នកជំងឺរបស់អូនទេគឺបងគ្មានសិទ្ធិធ្វើជាអ្នកជំងឺអូនទេគឺបងគ្មានសិទ្ធិຕ້ອງអូនចោលបែបនេះបានទេGood, good, good. បងបងអើកុំធ្វើបាបខ្ញុំអីបងខ្ញុំមិនដឹងអីទេបងឯងខ្ញុំមិនដឹងអីទេយកទឹកគឺអំអៀនអំអៀនអញខ្ញុំសុំតោះអឺជប់មិញនឹងខ្ញុំស្វងហើយផ្លិចក៏ចូលច្រឡំបតុមចេះតែច្រឡំកើតដេញវាយឯងរត់តណៃពីនឹងឡើងគិតចកេះនេះអឺណ៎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 ណ
អភ័យទោសនាងម្ដងហើយណាមកដូចស្អាតតែវៃសំតោណាលើកឡើងម្ដងចុះអេកែវសំតោថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតលើនៅសំតោសំតោឡងឡងទៅលេកំឡាហើយចិត្តល្អញាក់ចឹងដៃយោហៃហើយមកពីណាហ៎ឬឯងសួរអាតណាអញ្ចឹងអេណាទីលីលើលីលើយ៉ាងអាលីលើយប់មិញឯងស្មានតែគេមកទៀមដល់ឯងណាអញភ័យចង់ងប់ណាដោយសារតែឯងហ្នឹងឯងនេះមកផ្ទះមកសំរឿងហ្មងអញប្រាក់បកាច់លោអាបកាច់ទៅចេញចេញពីមកឯងបាត់ចេញទៅណាតែអញហ្នឹងបាយហ្នឹងគេណាទៅលើកុំអញឃើញមកឯងតាបាយដេញទៅលើអញទៅលើឯងអាសំឬអ្ហ៎ពុំទេត្រាញ់ទៀតដល់អាបកាយទៅអត់ញញឹមឯងនេះហើយមកទៅអីទីនេះហ៎ឬក៏មកឲ្យប៉ែតធ្វើឬមកក៏មកធ្វើប៉ែតណែក៏មកនិយាយឆ្លើយនៅទីនេះហ៎មកឆ្លើយបាទធ្វើអីបាទនេះពោលថាទីនេះគឺជាមន្ទីរប៉ែតហើយគឺជាមន្ទីរប៉ែតដែលព្យាបាលជំងឺរោគចិត្តដូចជាលោកឯងហ្នឹងជីណាហងនាងតែតែធ្វើតាមខ្ញុំបើមិនអញ្ចឹងទេខ្ញុំនឹងវាយនាងវិញទៅរួចគ្នាក៏ប៉ុន្តែបើសិនជាប្រមប៉ាវខ្ញុំញ៉ាំអីឆ្ងាញ់ឆ្ងាញ់នោះហើយនាំដើរលេងចាត់ទុកថារួចគ្នាមិនដែរអូខេមែនទេអូខេក
្រែងបងចូលចិនសើចបដិញពេលនិញធ្វើមុងស្រពុនពេញមួយយប់ហើយបងកេងលងលក់ផ្លឹងបិទភ្នែកមិននិយាយសួរអ្វីក៏លែងដឹងក្មេងក្បាលរឹងបងស្អប់បងខឹងនឹងអូនមែនទេអូនគឺជាគ្រូពេទ្យមាននីតិជាមកជំងឺតែមិនចង់ឃើញសង្សារអូនជឿបែបនេះទេបងត្រូវតែរឹងមាំដើម្បីអូនណាស់ណែកុំធ្វើឲ្យអូនភ័យបានទេអូនអងវគឺបងគ្មានសិទ្ធិធ្វើជាអ្នកជំងឺអូនទេគឺបងគ្មានសិទ្ធិតងអូនចោលបែបនេះបានទេជំរាបការអូនត្រៀមរួចហើយស្អាតណាស់ឃើញទេបើភ្នែកឡើងលឺអូនហើយទេគុំទៅចោលអូនគ្រូពេទ្យមាននីតិព្យាបាលជំងឺតែមិនចង់ឃើញសង្សារអូនជឿបែបនេះទេបងត្រូវតែរឹងមាំដើម្បីអូនណាស់ណែកុំធ្វើឲ្យអូនភ័យបានទេអូនអងវបាននាងណាកាជាមួយនឹងអូនពីភពលោកនិញពេលគ្មានមងងងឹតក្លាំងណាស បងអាបងបើកភ្នែកឡើងកុំកេងយូរពេកហើយកុំទុកឲ្យអូននៅម្នាក់ឯងអីបើបងទៅបាត់បានណាគេឆ្លងវាអូនទៀតហើយពេលបងមិននៅបានណាគេលួងអូនពេលអូនខឹងទៅបងបងត្រូវតែរឹងមាំ
ដើម្បីអូនណាស់ណែកុំធ្វើឲ្យអូនភ័យបានទេអូនអងវបានទេ